ជើងឯកអេស៊ីមែន សេចក្តីសុបិនយើងបិនរក្សាលំបាកយ៉ាងណាត្រូវរឹងមាំខ្លាំងអត់មុតពុំគ្មានអ្វីលាក់បាំងប្រយុទ្ធប្រណាំងនៅលើស្នាដៃវឹកហាត់ខ្លាចជាអ្នកប្រដាល់ម្នាក់ក្បាច់គុណវាធាក់លាក់ឲ្យអស់ដៃគុណខ្មែររុងរឿងឡើងឈ្មោះមានន័យប្រដាល់បាញ់បីគេឈ្មោះគង់វង្ស សូមមិនជាតិខ្មែរខ្លាយជាការពិនបើយើងប្រចិនគិនដោយត្រង់ត្រង់បន្តរក្សាស្នាដៃពួងពងជោគជ័យគង់មងយូរអង្វែងដែរគ្រប់គ្រជានិច្ចមិនបាញ់សូបិនមានគេស៊ីមិនគ្រប់គ្រងជុំ កីឡាករទាំងពីរបានឡើងទៅលើសង្វៀនអស់ហើយទាំងកីឡាករវិទ្យប៊ុនឿនហើយនិងនេនវណ្ណាគ្រាន់តែមើលពីចម្ងាយឃើញថាកីឡាករទាំងពីរនេះធ្វើត្បិតតែគីឡូត្រូវគ្នាបាទគឺ60គីឡូត្រូវគ្នាមែនតែបើនិយាយពីកម្ពស់កីឡាករនេនវណ្ណាកំពុងតែមានប្រៀបទៅលើកីឡាករវិទ្យប៊ុនឿនប្រមាណជា10សង់ទីម៉ែត្រប្រហែលជាមួយទឹកវិទ្យប៊ុនឿនកីឡាករមានកម្ពស់ត្រឹមតែ1ម៉ែត្រ64ហើយកីឡាករនេះបណ្ណាបើដល់ទៅ1ម៉ែត្រ73បាទ9សង់ទីម៉ែត្រជិត10សង់ទីម៉ែត្រជិតកន្លះចង្អាមតែបើនិយាយពីយុទ្ធសិលក្បាច់គុណគឺបើនិយាយពីឈ្មោះគេឈ្មោះរបស់សម្លេងនាសម័យបច្ចុប្បន្នហាក់ដូចជាឈ្មោះវិទ្យប៊ុនឿនទទួលអារម្មណ៍ថាឈ្មោះនេះព្រោះជាងឈ្មោះនេនបណ្ណាវិទ្យប៊ុនឿនដូចជាអុកលុកតាមសាវិនទូរទស្សន៍ផ្សេងផ្សេងទទួលបានភាពជោគជ័យបានទទួលការគ្រប់គ្រងច្រើនជាងនេនវណ្ណាអានេនវណ្ណានៅពេលដែលបង្ហាញមុខដំបូងក៏ខ្លាំងដែរធ្វើព្យុះភ្លៀងច្រើនទៅតាមទូទស្សន៍នានាប៉ុន្តែក្រោយមករយៈនេះនេនវណ្ណារៀងធ្លាក់ចុះបន្តិចទោះបីយ៉ាងណាការប្រកួតនេះសម្រាប់នេនវណ្ណាវិញគឺគេរៀងធ្លាក់គីឡូបន្តិចដែរព្រោះគីឡូពិតប្រាកដរបស់នេនវណ្ណានេះគេអាចឡើងដល់ទៅ63ក៏បានឡើងមកលេង60គឺតែទម្លាក់គីឡូមកតែគេគិតថាគេអាចលេងបានជឿថាប្រកួតនេះនឹងល្អមើលសមត្ថភាពមិនលើសគ្នាប្រមាណទេបាទកីឡាករទាំងពីរធ្លាប់ប្រកួតបើនិយាយទៅគឺនៅខ្ទង់30ផ្លាយដងដូចគ្នាបាទក៏សូមជូនប្រវត្តិសង្ខេបរបស់កីឡាករទាំងពីរផងដែរបង្គោលក្រហមវិទ្យបឿនត្បៃយ៉ាងណាក៏បទពិសោធន៍ច្រើនជាងកីឡាករនេនវណ្ណាដែរគឺសិស្សច្បងមកអាយុ21ឆ្នាំកម្ពស់1.64ម៉ែត្រទម្ងន់60គីឡូក្រាមធ្លាប់ប្រកួត48ដងឈ្នះ36ដងស្មើ4ដងចាញ់4ដងនិងព្រួគូតស៊ូឲ្យស្លាប់ចំនួន2ដងមកពីសមាគមកីឡាប្រដាល់ក្រសួងការពារជាតិស្រុកកំណើតនៅភូមិផ្សារព្រំសង្កាត់ស្ទឹងកាច់ខណ្ឌសាលាក្រៅខេត្តបៃលិនគឺជាកីឡាករម្នាក់ទៀតដែលមកពីបៃលិនបន្ទាប់ពីកីឡាករវងណយបាទបៃលិននេះឃើញតែវងណយហើយនិងកីឡាករវិទ្យបណ្ឌិតនេះប៉ុណ្ណោះគ្រូបាគលោកឈិនសរឹមប្រកួតចុងក្រោយឈ្នះពិន្ទុកីឡាករផាន់សរុនសម្រាប់កីឡាករទាំងពីរនាក់នេះមិនធ្លាប់ប៉ះគ្នាពីមុនមកទេឲ្យបង្គោលគីវនេវណ្ណាអាយុបងបងវិទ្យបណ្ឌិត1ឆ្នាំគឺ22ឆ្នាំកម្ពស់1.73ម៉ែត្រទម្ងន់60គីឡូក្រាមស្មើគ្នាធ្លាប់ប្រកួតតិចជាង30ដងប៉ុណ្ណោះឈ្នះ22ដងចាញ់8ដងព្រួលគូតស៊ូឲ្យស្លាប់11ដងមកពីក្លឹបប្រដាល់សម្រងកងកីឡាមកពីក្លឹបប្រដាល់កងពលធំអន្តរាគមលេខ3នៃភាសាព្រះវិហារស្រុកកំណើតភូមិវត្តចាស់ឃុំព្រែកដំបងស្រុកមុខកំពូលខេត្តកណ្ដាលគ្រូបង្ហាត់គឺលោកឡាវធីប្រកួតចុងក្រោយចំបន្ទុធីតុងហ៊ីនៅខេត្តសៀមរាប វាពុនឌឿនជាមួយនឹងកីឡាករលេនវណ្ណាបាទបាទលេនវណ្ណាមើលទៅយើងដូចជាខ្ពស់ជាងពុនឌឿនបន្តិចបាទក៏ប៉ុន្តែគីឡូស្មើគ្នាដូច្នេះគឺមិនចាវគ្នាទេនៅក្នុងការប្រកួតបាទពីកម្មវិធី K Cement គឺតែងតែនាំអារម្មណ៍អស់លោកអ្នកបាទឲ្យមានភាពរំភើបបាទនៅក្នុងការប្រកួតនីមួយៗរបស់ខ្លួនបាទទឹកទី1ក៏ពិតមែនក៏ប៉ុន្តែមើលទៅកីឡាករទាំងពីរបាទមិនសូវជាចង់ចលោគ្នាប្រហែលទេបាទចាក់ស្ដែងបាទកីឡាករបង្គោលខៀវវណ្ណាប្រើកម្លាំងជើងឆ្វេងរបស់ខ្លួនចង់ទាត់ផ្ដួលប៊ុនឌឿនប្រើកណ្ដាប់ដៃស្ដាំសងវិញបាទញាក់ដាក់គ្នាទៅមកព្រោះថាអ្នកទាំងពីរគឺមើលទៅខ្លាចរអាគ្នាទៅវិញទៅមកដែរបាទមកជើងឆ្វេងបាទជើងនេនម៉ាណាហ្នឹងគឺវែងវែងអញ្ចឹងលូកតែបន្តិចហ្នឹងគឺសឹងតែផុតក្បាលវាប៊ុនឌឿនទៅទៀតក៏ប៉ុន្តែប៊ុនឌឿនទៀបជាងតិចមែនក៏កម្លាំងជើងក៏ខ្លាំងមិនចាញ់កីឡាករនេនវណ្ណាប្រហែលដែរទាត់ឆ្វេងរងជាប់ប៊ុនឌឿនធាក់ឆ្វេងវណ្ណាទាត់ឆ្វេងប៊ុនឌឿនព្យាយាមដើរចូលបាទការដើរចូលតាគៀកនេនវណ្ណាហ្នឹងគឺមិនមែនជាការងាយស្រួលទេបាទចាប់អោបជើងបានលោកអញ្ញាកណ្ដាលមានសុគ្រីធ្វើការចាប់បំបែកវាយស្ដាំបានបដៃធាក់ស្ដាំតែមួយទៀតវណ្ណាវាយឆ្វេងបាទចូលគុំវិជាល្អមែនទែនរុញគ្នាទៅមកវាយស្ដាំអត់ដល់ប៊ុនឌឿនព្យាយាមចូលទៅទៀតតែទុចនៅមកកន្លែងសិនបាទធាក់ឆ្វេងចូលពួរល្អវាយស្ដាំតែមួយទៀតបាទវណ្ណាព្យាយាមសម្រុកចូលវិញកែងបាទកែងកោចកាមកចូលត្រឹមទ្រូងអត់សូវមានបញ្ហាប្រហែលក៏ប៉ុន្តែបើសិនជាមានរបួសលើផ្ទៃមុខគឺពិតជាបញ្ហាជាមិនខានឆ្វេងមួយជើងរបស់វណ្ណាវាយស្ដាំបានមួយទៀតបាទឆ្មក់ល្អមែនទែនប៊ុនឌឿនឆ្វេងម្ដាយរបស់វណ្ណាវាយសងទៅវិញចូលគៀមវាយស្ដាំបាទធាក់ស្ដាំចូលពោះវាយស្ដាំតែមួយទៀតវណ្ណាវាយឆ្វេងប៊ុនឌឿនវាយស្ដាំចប់ទឹកទី1 Everything is shining as we lay beneath the នៅពេល sun. អ្នកឃើញអ្វីអ្វីទាំងនេះនៅក្នុងផ្ទះអ្នកនឹងយល់ថាហេតុអ្វីចាំបាច់ត្រូវគិតដល់សមត្ថភាពនិងគុណភាពស៊ីម៉ង់ដែលទ្របានទម្ងន់ផ្ទះទាំងមូលនេះ K Cement ស៊ីម៉ង់ដែលនាំមុខគេនៅកម្ពុជាធានាបានកម្លាំងសង្កត់អតិបរមាមានរូបមន្តផ្សំកាន់តែរឹងមាំយូរអង្វែងគេហដ្ឋានអ្នកនឹងរឹងមាំយូរអង្វែង K Cement រឹងមាំគង់វង្សយូរអង្វែង បាទទឹកទី1បានកន្លងផុតទៅហើយក៏សូមថ្លែងអំណរគុណចំពោះស៊ីម៉ង K Cement បាទនៅពេលលោកអ្នកពិនិត្យមើលក្នុងគេហដ្ឋានមួយលោកអ្នកនឹងយល់អំពីសារៈសំខាន់នៃគុណភាពស៊ីម៉ងដែលអាចទ្រាំបានត្រូវបាននៅកម្លាំងសង្កត់នៃគេហដ្ឋានទាំងមូលស៊ីម៉ង K Cement ផលិតដោយប្រជាជនកម្ពុជាសម្រាប់អាគារនិងគេហដ្ឋានប្រជាជនកម្ពុជាជាមួយស្តង់ដារអន្តរជាតិលំដាប់ពិភពលោកទឹកទី1កន្លងផុតទៅក៏គ្មានអីគួរឲ្យចាប់អារម្មណ៍ដែរព្រោះថាកីឡាករទាំងពីរគាត់ស្ទាបស្ទង់សមត្ថភាពគ្នាប៉ុណ្ណោះមានប្រៀបជាងគ្នាម្នាក់ម្យ៉ាងកីឡាករវិបណ្ឌឿនមានប្រៀបត្រង់ថាខ្លួនមានបទពិសោធន៍ច្រើនជាងនេបណ្ណាតែសម្រាប់នេបណ្ណាមានប្រៀបត្រង់ថាគេខ្ពស់ជាងលោកបានវែងជាងគាត់បានវែងជាងបាទខ្ញុំថាទឹកទី2ទី3 4 5កន្លងបន្តទៅទៀតកីឡាករទាំងពីរនឹងប្រកួតធ្វើឲ្យទស្សនិកជនទាក់ទាញការចាប់អារម្មណ៍របស់ទស្សនិកជនបាននៅចុងទឹកទី1បាទគេទាមទារបានដែរទស្សនិកជនចាប់អារម្មណ៍អបអរសាទរផ្ទះដៃហូអញ្ចឹងដែរបាទជាការប្រកួតចូលដល់ទឹកទី2អត់មានការកែប្រែជាបន្តទៀតបាទសូមជឿចាត់ស្នាជាបន្តបាទវាពុនលឿនបង្គោលក្រហមវណ្ណាបង្គោលខៀវបាទទឹកទី1បាទទោះបីជាមិនសូវជាសម្រុកគ្នាយ៉ាងណាក៏ដោយក៏ប៉ុន្តែបាទការបលែងដៃនិងបលែងជើងរបស់កីឡាករទាំងពីរគឺគួរឲ្យជក់ចិត្តមែនទែនចូលដល់ទឹកទី2នេះ គិតថានឹងមានសកម្មភាពគួរឲ្យជក់ចិត្តជាងទឹកទី1ថែមទៀតបាទបើជើងស្ដាំវាយស្ដាំសងវិញទាត់ឆ្វេងថែមវណ្ណាព្យាយាមដើរចូលទាត់ស្ដាំបាទទាត់ស្ដាំតែមួយទៀតពុនលឿនកិច្ចតនវណ្ណាទាត់ឆ្វេងបាទវណ្ណាគឺព្យាយាមបំបាក់ជើងក្រោមរបស់បុនលឿនហើយពុនលឿនគឺព្យាយាមកិច្ចតាមតែអាចធ្វើបានក៏តែការវេបករបស់ពុនលឿនវិញក៏ជារឿងគ្រោះថ្នាក់មួយផងដែរសម្រាប់វណ្ណាបើសិនជាពុនលឿនចូលតាគៀកតាមម្ដាយនេះបាទល្អមែនតើក៏តែវណ្ណាបាទទប់ជំហរបានដើរចូលមកទៀតបាច់ស្ដាំតែមួយទៀតអោជង្គង់ឆ្វេងចាប់គៀកកជាប់លោកលឿនសុគ្រីចាំបំបែកវណ្ណាដើរចូលទាត់ឆ្វេងវាយឆ្វេងថែមស្ដាំឆ្វេងមួយទៀតពុនទឿនបាទបលែងកែងមួយក៏តែខុសចាក់ស្ដាំចាប់ជើងជាប់វណ្ណាដើរចូលទៀតទាត់ស្ដាំជើងវណ្ណាដើរចូលទៀតទាត់ឆ្វេងបាទពុនទឿនកាត់តរមាញ់មិញទាត់ឆ្វេងរងជាប់ទាត់ស្ដាំវាយស្ដាំចូលពោះវិញបាទវាយស្ដាំចូលមុខទាត់ឆ្វេងបាទវាយស្ដាំដៃទៅដៃពុនលឿនវណ្ណាដើរចូលក៏តែត្រូវពុនលឿនថែមម្ដាយឲ្យទាត់មួយជើងតែទៀតទាត់បាទមួយជើងវិញក៏ពុនលឿនគេចតដែរវាយស្ដាំចូលពោះវេម្ដាយបាទវណ្ណាដើរចូលអុកជង្គង់កែងថែមមួយទៀតស្ដាំម្ដាយជង្គង់អុកចាប់ជើងជាប់លោកអញ្ញាកដាចាប់បំបែកបាទគឺពុទ្ធការតស៊ូដ៏ស្វិតស្វាញមែនតើបាទសម្រាប់ការប្រកួតនេះវាយឆ្វេងខាងលើទាត់បញ្ជើងស្ដាំថែមកែងអុករបស់ពុនលឿនជង្គង់អុកសងវិញអោបកងរាជាប់ព្យាយាមកាច់ជង្គង់ឆ្វេងលោកអញ្ញាកដាចាប់បំបែកនេះទាំងពីរបាទមកកដាសីវៀនប្រកួតបន្តទៀតវណ្ណាដើរចូលទៅទៀតជង្គង់ឆ្វេងពុនលឿនវាយស្ដាំសងធាក់ស្ដាំថែមជង្គង់ឆ្វេងថែមមួយទៀតបាទរបូតខ្សែកង់ដែរគាត់ឆ្វេងវាយឆ្វេងអុកជង្គង់ឆ្វេងពីក្រោយលោកអញ្ញាកដាក៏មិនថាអីដែរបន្តការប្រកួតទៀតវណ្ណាដើរចូលគាត់ឆ្វេងរងជាប់វាយឆ្វេងអុកជង្គង់ស្ដាំពុនលឿនផ្ទុកចូលវិញម្ដងវាយស្ដាំចប់ទឹកទី2 សួស្តីសម្លាញ់ការងារយ៉ាងម៉េចហើយពីមុនអតិថិជនតែងតែរអ៊ូពីពេលវេលានៃការសាងសង់និងគុណភាពសំណង់តែតាំងពីគ្នាបានបដូរមកប្រើប្រាស់ស៊ីម៉ងត៍បូកេស៊ីមិនការងារបូកក៏ងាយស្រួលមានស្នាមប្រេះអតិថិជនតែសរសើរគ្នារហូតការប្រើស៊ីម៉ងត៍ខុសធ្វើឲ្យអ្នកមើលការខាតបង់ពេលវេលានិងប្រើស៊ីម៉ងត៍ច្រើនឯគុណភាពមិនល្អដោយការរំពឹងទុកជ្រើសប្រើតែស៊ីម៉ងត៍បូកេស៊ីមិនដើម្បីចិញ្ចឹមរលោងស្អាតគ្មានស្នាមប្រេះស៊ីម៉ងត៍បូកេស៊ីមិនអភិវឌ្ឍដោយអ្នកជំនាញមានម៉ូលេគុលពិសេសកាន់តែស្អិតនិងងាយស្រួលសម្រាប់រាល់ការងារបូកជាស៊ីម៉ងត៍បូកពិសេសផលិតនៅកម្ពុជាសម្រាប់គេហដ្ឋានប្រជាជនកម្ពុជាអូជញ្ជាំងនេះពិតជារលោងហើយគ្មានស្នាមប្រេះទៀតផងមែនហើយអេសួស្តីសួស្តីសម្លាញ់នេះគឺជាម្ចាស់ផ្ទះសួស្តីសួស្តីអរគុណលោកដែលបានសាងសង់ផ្ទះដ៏រឹងមាំនិងស្រស់ស្អាតឲ្យខ្ញុំមិនអីទេអញ្ចឹងខ្ញុំទៅមើលខាងក្រោមផ្ទះរបស់ខ្ញុំបន្តិចហើយណាសូមលោកជួយតាមស្រួលសម្លាញ់សម្រាប់គម្រោងបន្ទាប់ខ្ញុំជ្រើសរើសស៊ីម៉ងត៍បូកេស៊ីមិនដែរហើយពិតជាជម្រើសដ៏ត្រឹមត្រូវជម្រើសល្អបំផុតសម្រាប់ជញ្ជាំងរឹងមាំគ្មានស្នាមប្រេះ100%កពូនប្រាជាង IK ស៊ីមិនវគ្គ4នៅក្នុងពូល B រវាងវិទ្យបណ្ឌឿននិងនាបណ្ណាបានប្រឡងផុតទៅពីទឹកហើយដោយទឹកទី2នេះគឺក្តៅកគុកជាងទឹកទី1ជាពិសេសគឺនាបណ្ណាទោះបីជាយើងមើលឃើញចុងនងចុងនងប៉ុន្តែគេគេវាយទៅរហូតដែរឯវិទ្យបណ្ឌឿនក៏មិនធម្មតាធ្វើបន្តទៀតប៉ុន្តែវាយចូលវិញគឺថាត្រូវសិតតែចំគោលដៅល្អល្អក៏សូមអរគុណចំពោះស៊ីម៉ងខេស៊ីមិនបាទត្រូវបានចាត់ជាចំណាត់ថ្នាក់ស៊ីម៉ងផុតឡើងប្រភេទទី1ដែលពិតជាស៊ីម៉ងរឹងមាំហើយស័ក្តិសមសម្រាប់ការស្ថាបនាគ្រប់ប្រភេទដូចជាការចាក់គ្រឹះសសរធ្នឹមនិងផ្ទៃទាំងមូលនៃអគារគេហដ្ឋាននិងស្ពានជាដើមពីព្រោះវាមានរូបមន្តយ៉ាងល្អបំផុតដោយសារម៉ូលេគុលស៊ីម៉ងខេស៊ីមិនងាយខាំជប់គ្នាបានយ៉ាងឆាប់រហ័សនិងរឹងមាំជាបំផុតបាទទោះជាកម្លាំងសកាត់អធិបរមាក៏ខេស៊ីមិននៅតែរឹងមាំសម្រាប់ស្នងអគាររបស់លោកអ្នកស្ថាបនាជាមួយភាពរឹងមាំស្ថាបនាជាមួយស៊ីម៉ងខេស៊ីមិនខេស៊ីមិនរឹងមាំគង់វង្សយូរអង្វែងបាទសូមជឿនចាប់ស្នាការប្រកួតជាបន្តទៀតបាទពេលនេះការប្រកួតរវាងកីឡាករវៀតបុនលឿនហើយនិងនេនវណ្ណាបាទចូលដល់ទឹកទី3បាទរវាងស្ដាំមួយល្អមែនទែនបាទវណ្ណាដើរចូលទៀតទាត់ស្ដាំបាទកិច្ចខ្លួនថយក្រោយ ធាក់ជើងទាត់ឆ្វេងបាទដកខ្លួនគេចេញមិនបានបាទទាត់ស្ដាំរបស់ប៊ុនឌឿនឆ្វេងទៅជើងទាត់ឆ្វេងអីអាបាទកវីខ្លួនថយក្រោយបានបាទទាត់ស្ដាំខាងក្រោមប៊ុនឌឿនមកសម្លឹងល្វែងក្រោមក៏ប៉ុន្តែកុំជឿលើខ្សែនៃកីឡាករបាទជួនកាលសម្លឹងក្រោមដល់ពេលវាយវាយលើនោះទេបាទគោះដៃគ្នាទៅមកវណ្ណាកំដុកខ្លួនដើរចូលធាក់ស្ដាំមួយទាត់ឆ្វេងដែរមួយទៀតដើរចូលអុកកំពុងស្ដាំពីថ្ងៃអីយោយផ្លត់គ្នាទួខ្លួនឯងបាទក៏ប៉ុន្តែបុនឌឿនមកមានទឹកចិត្តជាកីឡាករគឺមិនថែមទេបើទោះបីជាថែមក៏ខុសដែរបើជើងស្ដាំនេះបាទស្រន់ជើងក៏ប៉ុន្តែវណ្ណាទុកពោដើរចូលវាយស្ដាំវណ្ណាដើរចូលទាត់ឆ្វេងបើជើងស្ដាំបាទមើលទៅរៀងបាទអស់ធម៌ពលម្នាក់បន្តិចអ្នកបន្តិចព្រោះថាតាំងពីទឹកទី1ចូលដល់ទឹកទី2គឺអ្នកទាំងពីរប្រើកម្លាំងក្នុងការវាយគ្នាទៅវិញទៅមកមិនដកដៃវាយឆ្វេងដោយវណ្ណាវាយឆ្វេងដែរមួយទៀតដោយវណ្ណាវណ្ណាដើរចូលវាយឆ្វេងតែទៀតចាប់អោបកជាប់ជាយាមកាច់ផ្ដួលជង្គង់ស្ដាំទៅមកលោកមានសុភីចាប់បែកកំពឹងតបាទធាក់ស្ដាំមួយវាយឆ្វេងថែមពុនទឿនដើរចូលវាយស្ដាំកែងក្រោយអត់អីលោកញ៉ាកដាលពមៀនទៅលើកីឡាករបង្គោលខៀវហាមអុកកែងក្រោយបាទជើងស្ដាំបាទវាយឆ្វេងតាមវាយសងវិញឲ្យបុនឌឿនវណ្ណាដើរចូលវាយឆ្វេងថែមមួយទៀតវណ្ណាដើរចូលទៀតទាត់ស្ដាំខាងក្រោមធាក់ស្ដាំចូលពោះទាត់ឆ្វេងថែមបាទចូលដល់ទឹកទី3នេះបុនឌឿនមើលទៅដូចជាអត់ទៅមានកលាចាក់ប្រមាណទេបាទបានដើរចូលគៀកនឹងរៀងរៀងបាទមានអធិពលបន្តិចក៏តែថាវាយចេញពីប្រយោលគឺវណ្ណារកមុខហើយវណ្ណាវាយឆ្វេងក៏ប៉ុន្តែការសងដោយដៃស្ដាំវាយខុសធាក់ស្ដាំវណ្ណាដើរចូលទៀតទាត់ឆ្វេងរងជាប់វាយឆ្វេងថែមមួយទៀតជង្គង់ឆ្វេងសងមកវិញអោបគ្នាកាច់ចូលឡើងជង្គង់ឆ្វេងលោកមានសព្រាចាំបែកសាជាថ្មីបន្តការទស្សនាជាបន្តទៀតទាត់ស្ដាំរងជាប់ទាត់ស្ដាំទៅមកទាត់ឆ្វេងវិញម្ដងបាទទាត់ឆ្វេងដោយវណ្ណាវណ្ណាដើរចូលទៀតស្ដាំដៃរបស់បុនទឿនអង្គជង្គង់ស្ដាំជង្គង់ស្ដាំថែមទៀតដោយវណ្ណាវាយឆ្វេងស្ដាំវាយសងវាយឆ្វេងថែមទាត់ឆ្វេងថែមមួយទៀតចាប់ទឹកទី3ស៊ីម៉ងដំរីមានមោទនភាពក្នុងការសាងសង់គេហដ្ឋានដ៏រឹងមាំបំផុតនៅសហរដ្ឋអាមេរិកយើងមានមោទនភាពក្នុងការសាងសង់គេហដ្ឋានដ៏គង់វង្សបំផុតនៅអូស្ត្រាលីយើងមានមោទនភាពក្នុងការសាងសង់គេហដ្ឋានដ៏យូរអង្វែងបំផុតនៅអេស្ប៉ាញយើងមានមោទនភាពលើស្តង់ដារអន្តរជាតិខ្ពស់បំផុតរបស់យើងយើងមានមោទនភាពដែលទទួលបានរង្វាន់ដែលមានប្រាយជាក់ពីគុណភាពល្អបំផុតនៅជប៉ុនយើងមានមោទនភាពជាម៉ាកសញ្ញាដែលលោកអ្នកនិងគ្រួសារក្នុង40ប្រទេសជុំវិញពិភពលោកទុកចិត្តបំផុតសម្រាប់ការសាងសង់គេហដ្ឋានស៊ីម៉ងដំរីជាជម្រើសល្អបំផុតសម្រាប់គេហដ្ឋានលោកអ្នកស៊ីម៉ងដំរីស្ថាបនាជាមួយមោទនភាព Everything shining as we lay beneath the នៅពេលអ្នកឃើញអ្វីអ្វីទាំងនេះនៅក្នុងផ្ទះអ្នកនឹងយល់ថាហេតុអ្វីចាំបាច់ត្រូវគិតដល់សមត្ថភាពនិងគុណភាពស៊ីម៉ងដែលទ្របានទម្ងន់ផ្ទះទាំងមូលនេះ K Cement ស៊ីម៉ងដែលនាំមុខគេនៅកម្ពុជាធានាបានកម្លាំងសង្កត់អតិបរមាមានរូបមន្តផ្សំកាន់តែរឹងមាំយូរអង្វែងគេហដ្ឋានអ្នកនឹងរឹងមាំយូរអង្វែង K Cement រឹងមាំគង់វង្សយូរអង្វែង ការប្រកួតជំរុះដណ្ដើមខ្សែក្រវ៉ាត់ពុនបាជិន IK Cement គីឡូ60នៅសប្តាហ៍ទី2រវាងពូល B នានបណ្ណាជាមួយបុណ្យឿនក៏កំពុងតែក្រៅកគុក3ទឹកកន្លងផុតទៅសង្កេតឃើញថាបង្គោលខៀវនានបណ្ណានៅតែជាអ្នកវាយលុកទៅលើកីឡាករក្រហមបុណ្យឿនតែបុណ្យឿនក៏ខ្លីមែនពិតតែវាយចូលម្ដាយម្ដាយមកក៏តំណងដែរតែនេះបាទគឺនានបណ្ណានឹងខំបន្តិចក៏ប៉ុន្តែមិនចេតនាទេគឺមកពីវាបុណ្យឿនអោនក្បាលទៅក្រោមវិញក៏ដូចជាងាកក្រោយឲ្យនានបណ្ណាអុកកែងតែអាបិតបាទលោកមានសុភីក្បាលប្រមាណកីឡាករនេះបណ្ណាឲ្យដល់ថាវាយហាមវាពីក្រោយបាទចូលដល់ទឹកទី4ហើយរវាងវាបុណ្យឿនជាមួយនានបណ្ណាបាទពីទឹកទី1ដល់ទឹកទី3គឺការប្រកួតកាន់តែពិសេសទៅពិសេសទៅអញ្ចឹងចូលដល់ទឹកទី4នេះបាទអ្នកទាំងពីរនឹងធ្វើការប្រកួតកាន់តែពិសេសជាង3ទឹកកន្លងទៅទៀតបាទទាត់ឆ្វេងវាយឆ្វេងដោយវណ្ណាបាទ វណ្ណាព្យាយាមដើរចូលទៅរកពុនឌឿនពុនឌឿនដកខ្លួនថយក្រោយតាមតែអាចធ្វើបានគាត់ស្ដាំជាការចលោសិនអក់ដាល់ក៏តែដើរមិនអស់ដៃទៀតគាត់ឆ្វេងណែមបាទវណ្ណាសងមកជើងឆ្វេងមកវិញធាក់ឆ្វេងចូលទ្រូងគាត់ឆ្វេងណែមមួយទៀតធាក់ស្ដាំទៅមកបាញ់អេបទប់កែងកោចាប់អូយចាប់កកឲ្យជង្គង់បាទគឺជាប្រតិកម្មរហ័សរបស់កីឡាករបង្គោលខៀវនេនម៉ាណាមិញមិញវាយឆ្វេងកុំឲ្យចាប់ជើងជាប់អុកជង្គង់ឆ្វេងលោកអញ្ញាកដាចាប់បំបែករហ័សមែនទេបាទទាំងពីរវណ្ណាគួរដែរទាត់ស្ដាំដែរបុតឌឿនកិច្ចទាត់ទាត់ឆ្វេងសងវិញដើរចូលអុកជង្គង់ស្ដាំដើរចូលទៀតទាត់ស្ដាំមកជើងរបស់បុតឌឿនវណ្ណាទាត់ស្ដាំសងវិញអីហើយបាទអត់ចំហពីទួលទាត់ឆ្វេងតែមួយទៀតទាត់ស្ដាំខាងក្រោមទាត់ឆ្វេងតែពុតឌឿនសងស្ដាំវិញបាទឆ្វេងម្ដាយពុតឌឿនកិច្ចទាត់បាត់ម្ដាយកិច្ចខ្លួនដល់ក្រោយនេនម៉ាណាដើរចូលដើរចូលវាយឆ្វេងអុកជង្គង់ស្ដាំបាទឆ្វេងម្ដាយវាយស្មោះបានល្អធាក់ស្ដាំសងវិញទៅពុតឌឿនលោនេះទៅមកអីអូយបាទដៃល្អមែនតើវាយឆ្វេងសងវិញបណ្ណាព្យាយាមដើរចូលទៀតពុតឌឿនទាត់ស្ដាំចាប់ជើងអត់ជាប់ទាត់ឆ្វេងសងវិញឆ្វេងម្ដាយដើរចូលមកទៀតបាទនេនម៉ាណាពុតឌឿនវាយស្ដាំទាត់ឆ្វេងទាត់ឆ្វេងតែមួយទៀតពុតឌឿនសងម្ដាយស្ដាំជង្គង់ស្ដាំបាទកែងបកមួយដួលទៅទាំងពីរនេះក៏តែកែងបកមិនខុសទេបាទបើសិនជាត្រូវវិញគឺនេនម៉ាណាដេកនឹងកន្លែងបាត់ហើយតាមម្ដាយទាត់តាមសងហើយចូលទៀតវាយឆ្វេងបាទស្ដាំវាយសងទាត់ឆ្វេងរងជាប់នេនម៉ាណាដើរចូលទាត់ឆ្វេងទេគេទាត់ទាត់តាមថែមួយទៀតបាទចាប់ទឹកទី4បាទរងចាំទស្សនាទឹកទី5ដែលទឹកដាច់ព្រាត់អេសម្លាញ់សួស្តីសម្លាញ់ការងារយ៉ាងម៉េចហើយពីមុនអតិថិជនតែងតែរអ៊ូពីពេលវេលានៃការសាងសង់និងគុណភាពសំណង់តែតាំងពីគ្នាបានបដូរមកប្រើប្រាស់ស៊ីម៉ងបូកេស៊ីមិនការងារបូកក៏ងាយស្រួលមានស្នាមប្រេះអតិថិជនតែសរសើរគ្នារហូតការប្រើស៊ីម៉ងខុសធ្វើឲ្យអ្នកមើលការខាតបង់ពេលវេលានិងប្រើស៊ីម៉ងច្រើនឯគុណភាពមិនល្អដោយការរំពឹងទុកជ្រើសប្រើតែស៊ីម៉ងបូកេស៊ីមិនដើម្បីចិញ្ចឹមរលោងស្អាតគ្មានស្នាមប្រេះស៊ីម៉ងបូកេស៊ីមិនអភិវឌ្ឍដោយអ្នកជំនាញមានម៉ូលេគុលពិសេសកាន់តែស្អិតនិងងាយស្រួលសម្រាប់រាល់ការងារបូកជាស៊ីម៉ងបូកពិសេសផលិតនៅកម្ពុជាសម្រាប់គេហដ្ឋានប្រជាជនកម្ពុជាអូជញ្ជាំងនេះពិតជារលោងហើយគ្មានស្នាមប្រេះទៀតផងមែនហើយអេសួស្តីសួស្តីសម្លាញ់នេះគឺជាម្ចាស់ផ្ទះសួស្តីស្ដីអរគុណលោកដែលបានសាងសង់ផ្ទះដ៏រឹងមាំនិងស្រស់ស្អាតឲ្យខ្ញុំមិនអីទេអញ្ចឹងខ្ញុំទៅមើលខាងក្រោមផ្ទះរបស់ខ្ញុំបន្តិចហើយណាសូមលោកជួយតាមស្រួលសម្លាញ់សម្រាប់គម្រោងបន្ទាប់ខ្ញុំជ្រើសរើសស៊ីម៉ងបូកខេស៊ីមិនដែរហើយពិតជាជម្រើសដ៏ត្រឹមត្រូវជម្រើសល្អបំផុតសម្រាប់ជញ្ជាំងរឹងមាំគ្មានស្នាមប្រេះ100%បាទសូមជម្រាបថានៅពេលនេះជ្រើសយកស៊ីម៉ងធម្មតាសម្រាប់ការងារបូកជញ្ជាំងនោះបញ្ហាស្នាមប្រេះនឹងអាចកើតមានឡើងព្រោះថាស៊ីម៉ងធម្មតាមិនមែនផលិតឡើងសម្រាប់ការងារបូកនោះទេផ្ទុយទៅវិញស៊ីម៉ងបូកខេស៊ីមិនអូកន្លែងនេះបានកន្លែងអានេនបណ្ណាទេនេនបណ្ណានេះគឺ4ទឹកកន្លងមកគឺបុកបានរហូតអត់ចេះខ្ជិលទេបាទព្រោះថាស៊ីម៉ងធម្មតាមិនផលិតឡើងសម្រាប់ការងារបូកនោះទេបាទផ្ទុយទៅវិញបាទស៊ីម៉ងបូកខេស៊ីមិនត្រូវបានផលិតឡើងយ៉ាងល្អខ្ចោះសម្រាប់ការងារបូកនិងធ្វើឲ្យជញ្ជាំងរឹងមាំល្អព្រោះស៊ីម៉ងបូកខេស៊ីមិនមានម៉ូលេគុលផ្សារភ្ជាប់ស្អិតយ៉ាងខ្លាំងធ្វើឲ្យខំជាប់ស្អិតនៅលើជញ្ជាំងធានាថាគ្មានស្នាមប្រេះ100%នៅលើជញ្ជាំងរបស់លោកអ្នកចូលដល់ទឹកទី5ទឹកប្រែប្រួលហើយថាតើទឹកទី5ទឹកប្រែប្រួលនេះនេនបណ្ណាអាចធ្វើការវេលុកទៅលើវិទ្យាឌឿនបានទៀតឬអត់ហើយវិទ្យាឌឿនអាចនឹងថាវេលុកដល់ទៅវិញទេអ្នកភាពទាំងពីរបាទម្នាក់ជាអ្នកវេលុកអ្នកចលថយតែអ្នកវេលុកក៏មិនប្រកាសតែឈ្នះអ្នកថយក៏មិនប្រកាសតែចាញ់ស៊ីសងទៅនឹងចៅក្រមដែលឲ្យបន្ទុកទាំង5នៅពេលចប់ការប្រកួតបាទ ពេល នេះគឺជាទឹកចុងក្រោយសម្រាប់អ្នកទាំងពីរបាទទៅមើលការតស៊ូរវាងទាំងពីរបាទអ្នកណានឹងទទួលបានជ័យជំនះនៅទីបញ្ចប់ប៉ុន្តែការហក់អុកជង្គង់ស្ដាំរបស់នេនវណ្ណាវិញគឺល្អមែនទែនបុនឌឿនព្យាយាមធាក់ស្ដាំវណ្ណាធាក់ស្ដាំសងវិញបាទបុនឌឿនមើលទៅគឺចិត្តអត់ធ្មត់មែនទែនបាទកាច់ជើងបោកផ្ដួលនេនវណ្ណាតោងខ្សែរិញងើបឡើងមកវិញបន្តការប្រកួតរបស់ខ្លួនទៀតវាយស្ដាំទាត់ឆ្វេងអុកជង្គង់ឆ្វេងចាប់កវីប្រកួតបន្តបាទពុនទឿនពុនទឿនទាត់ស្ដាំបាទវណ្ណារងជើងជាប់ទាត់ឆ្វេងអុកជង្គង់ឆ្វេងក្រៀកកហើយក៏កាច់ជង្គង់ទៅមកអាយយជង្គង់ឆ្វេងអត់អីទេនេនវណ្ណាបាទងើបឡើងមកវិញធម្មតាធម្មតាបន្តការប្រកួតទៀតបាទជើងស្ដាំទៅមកអុកជង្គង់ឆ្វេងពីជង្គង់របស់បុនឌឿនជង្គង់ស្ដាំសងវិញបាទក៏វាដៃមួយកខទៀតទាត់ឆ្វេងហើយវណ្ណាបុនឌឿនមកបែរជាធ្វើបានល្អទៅវិញនៅក្នុងទឹកទី5នេះវាយស្ដាំបាទប្រកួតបន្តអុកជង្គង់ឆ្វេងហើយបុនឌឿនធាក់ស្ដាំកាត់តនបានមុនទាត់ស្ដាំរងជាប់នេនវណ្ណាទាត់ឆ្វេងខាងក្រោមបាទពុនទឿនតរំលែដែរដល់ពេលដែលប៉ះគូប្រកួតបាត់ស្វាញយ៉ាងនេះធាក់ឆ្វេងបាទវណ្ណាវាខំពឺតចូលបន្ទុកជង្គង់ឆ្វេងត្រូវបានគេចាប់ជាប់ក៏តែទាត់ជើងជង្គង់ឆ្វេងអុកសងជង្គង់ស្ដាំអុកថែមបាទលៀនខ្លួនចេញទៅខាងក្រៅវិញកំអីទៀតបន្តការពុតទៀតបាទទាត់ឆ្វេងជើងវាយស្ដាំដើរចូលបាទស្ដាំយល់ទៅលើផ្ទៃមុខលោកមេសុគ្រីបាទប្រាប់យ៉ាងរំតើនទៅលើកីឡាករបង្គោលក្រមឲ្យធ្វើការប្រកួតនេនវណ្ណាដើរចូលទាត់ឆ្វេងទាត់ស្ដាំរងជាប់ដើរចូលទៀតទាត់ស្ដាំទាត់ស្ដាំទាត់ឆ្វេងវណ្ណាដើរចូលមកទៀតដាំដៃរបស់បុនឌឿនទាត់ឆ្វេងដែរបុនឌឿនមកយកពេលវេលាដកខ្លួនដល់ក្រោយវិញបាទទាត់ឆ្វេងកិច្ចតន់បាទចលោឆ្វេងចោលមួយទៀតទាត់ស្ដាំសងវិញទាត់ស្ដាំថែមមួយទៀតចាប់ទឹកទី5បាទចប់ហើយបាទ5ទឹកកន្លងផុតទៅដោយទឹកទី5នេះមុនដំបូងមកកីឡាករវេបឌឿនគឺជាអ្នកវាលើកមកប្រើមុនដំបូងតែចុងក្រោយគឺនៅពាក់កណ្ដាលទឹកមកកីឡាករនាបណ្ណាជាអ្នកវាយវិញហើយចុងក្រោយទឹកនៅសល់ប្រមាណជានាទីកីឡាករទី2បានប្រកួតគ្នាទេព្រោះថាកីឡាករវេបឌឿនរត់រហូតអានេះបណ្ណាចិត្តថាដេញរហូតតែដេញក៏ដេញអត់ប្រយោជន៍ព្រោះទាត់មិនត្រូវវេបឌឿនកិច្ចផុតមិនឲ្យទាត់ត្រូវតែបីយ៉ាងណាក៏ដោយលទ្ធផលទៅរងចាំដល់ចៅក្រមទាំង5គាត់ធ្វើការសរុបបន្ទុកហើយមកប្រកាសនៅប្រធានវិនិច្ឆ័យមួយទៀតបាទគឺមានលោកទេសរិនជាចៅក្រមទី1លោករៀមកសលជាចៅក្រមទី2សុនមិនសូជាចៅក្រមទី3រិទ្ធឌីណាចៅក្រមទី4និងម៉ង់ស៊ីថនចៅក្រមទី5ខៀវឬក្រហមបង្គោលខៀវបង្គោលខៀវបាទគឺឈ្នះឲ្យបន្ទុកពីព្រោះថាបងតា5ទឹកកន្លងមកនេះគឺបើនិយាយទៅកីឡាករវិទ្យបណ្ឌិតធ្វើត្បិតតែជាសិស្សច្បងរបស់កីឡាករនាបណ្ណាប៉ុន្តែការប្រកួតនេះ